សួស្តីបងប្អូនសុខសប្បាយទេបាទថ្ងៃនេះបងប្អូនជួបជាមួយនឹងលោកគ្រូផ្នែកភាសាខ្មែរបាទហើយយើងរៀនអានអត្ថបទចម្រៀងនិងរៀនច្រៀងណាថ្ងៃនេះបងប្អូនបាទអញ្ចឹងបងប្អូនណាចង់ចេះច្រៀងបងប្អូនអាចហាត់ច្រៀងជាមួយនឹងលោកគ្រូបានណាបងប្អូនបាទហើយបទចម្រៀងនេះគឺចំណងជើងជីវិតកម្មកតបូងបាទមុននឹងយើងរៀនច្រៀងសូមបងប្អូន ហាត់អានអត្ថបទចម្រៀងនេះជាមួយនឹងលោកគ្រូឲ្យបានមួយចប់សិនបាទឥឡូវយើងចាប់ផ្ដើមអានបាទឃ្លាទី1ញើសដូចឈាមក្នុងនាមជាកម្មកតបូងដៃរៀបប្រែខ្លាយជាខូងដែកស្បែងរូងរោកកណ្ដៀងអោកញ្ច្រែង ជាប់ដៃក្រោមថ្ងៃនឹងភ្លៀងដៃរីរាវរកកណ្ដៀងច្រៀងតែបាយកញ្ចប់បាទឃ្លាទី2ផ្សងជីវិតមិនគិតទេការនឿយហត់កាប់កោះលីរែកអំណត់ព្រោះតែខ្ញុំខ្សត់ក្រត្របទេវតា เอ้ยรูปខ្ញុំខ្វះបុណ្យអភ័ព្វមានស្នេហ៍ស្នេហ៍ក៏ពុំគប់កើតទុកជាប់គ្រប់ជំហានបាទឃ្លាទី3បាទជំរើកជញ្ជាំងពីពាងដើមត្រែងរស់នៅកំសត់ម្នាក់ឯងកណ្ដោចកណ្ដែងស៊ីអត់ស៊ីឃ្លាន អោធម្មជាតិមដេចឡើយដាក់ទោះបំពេញថ្ងៃណាក្រខ្លាយជាមានផុតពីក្តីទុកខាបាទឃ្លាទី4នាមកម្មកអង្វសុំស្រីអាណិតខំច្រៀងចម្រៀងជីវិតព្រោះអូនក្បត់ចិត្តរៀបការអោតបងឆាង ទុកចងដៃថ្លៃសាវាក្នុងនាមបងជាសង្សាបើអូនកាហៅបងផងបាទអរគុណច្រើនបងប្អូនបាទអញ្ចឹងអត្ថបទចម្រៀងនេះយើងបានអានចប់ហើយឥឡូវសូមបងប្អូនហាត់ច្រៀងជាមួយនឹងលោកគ្រូទាំងអស់គ្នាតែយើងចាប់ដើមញើងដូចឈាម ក្នុងនាមជាកម្មកតបងដៃរៀបប្រែខ្លាយជាខងដែលស្បែងរងរកណ្ដៀងអោកញ្ច្រែងជាប់ដៃក្រោមថ្ងៃនឹងភ្លៀង ដៃរីរាវរកណ្ដៀងច្រៀងតែបាយកញ្ចប់ផ្សងជីវិតមិនគិតទេការនឿយហត់កាប់កងលីរាច់អំណត់ព្រួងតែខ្ញុំខ្សត់ក្រត្រប់ เทวดาเอ้ยรุมขยมขวางบนอภพมีนสนายสนายก็ปุ่มกอบกาตุงจอมครุบจุมเฮียนจุมรอกจุนแจงปีแปลงดำตรัง รวงนึกกำสัดมันยังอ้ายกันดาอ้ายกันดายสีอดสีเคลียนอ้อทอมจีดมาดักลายดังตวงบอมเปียนทั้งไงนาครอคลายจิมเมียนพดปีกใดตกคา นิยมกรรมกอองวอสมสรีอานัตคอมเชียงจอมเรียงชีวิตปรวงโอ
ូនក្បត់ចិត្តរៀបការអោត្បូងឆាងទុងចងដៃថ្លៃសាវ៉ាក្នុងនាមបងជាសងសាបើអូនកាហៅបងផងអរគុណច្រើនបងប្អូនបាទចឹងថ្ងៃនេះយើងរៀនអានអត្ថបទចម្រៀងនិងរៀនច្រៀងសូមបញ្ចប់ត្រឹមនេះណាបងប្អូនបាទសូមបងប្អូនសម្រាប់សិនចុះតែកុំភ្លេចជួយ like share subscribe ម្នាក់មួយផងណាបងប្អូនដើម្បីទទួលបាននៅមេរៀនបន្តទៀតបាទបងប្អូនពុកម៉ែមីងមីក្នុងប្រទេសនិងក្រៅប្រទេសបងប្អូនពុកម៉ែអាចជួយឧបត្ថម្ភតាមគណនី AC Lida តន់ចិត្តលេខទូរស័ព្ទ0886779575បាទបាទសូមជូនពរបងប្អូនពុកម៉ែជួបប្រទះតែសំណាងល្អអរគុណច្រើនសូមជម្រាបលា